ត្រៀមចិត្តទុកជាមុនថាមនុស្សទោះបីយើងស្រឡាញ់ប៉ុណ្ណាក៏ដោយ យើងគិតថាគាត់នឹងវាល្អយ៉ាងណាក៏ដោយ តែត្រូវចេះត្រៀមចិត្តថាគាត់នឹងនឹងត្រូវទៅចោលយើងក្នុងថ្ងៃណាមួយជាមិនខានទេញោមចង់ណា អឺគាត់នឹងទៅចោលយើងថ្ងៃណាមួយមិនខានទេ។ ម្ដាយយើងនឹងឪពុកយើងនឹងណា ដែលថាគាត់ល្អណាស់ជាមួយយើងនឹងណា ល្អណាស់ម្ចាស់ថ្លៃ ឲ្យម្ដាយខ្ញុំឪពុកខ្ញុំបងខ្ញុំប្អូនខ្ញុំល្អណាស់ ក្រុមគ្រួសារខ្ញុំស្រឡាញ់គ្នាល្អកល្អឿនណាស់ មិនចង់បែកមិនចង់ឃ្លាតទេ ប៉ុន្តែនៅពេលថ្ងៃមួយគាត់ត្រូវអស់បុណ្យទៅ អញ្ចឹងគាត់ត្រូវលាយើងទៅមុនទៅ អាហ្នឹងយើងនឹងវាខូចចិត្ត យើងនឹងវាពិបាកចិត្ត យល់មែនទេ? អាហ្នឹងទទួលយកអត់បាន។ អានេះវាធ្វើម៉េចញ៉ឹង? វាជាច្បាប់នៃធម្មជាតិបានកំណត់មកអញ្ចឹងណា មិនមែនព្រះអ្នកកំណត់មកទេតើ អត់ទេ អានេះញោម មានកើតវាជាគូនឹងស្លាប់ទេ ញោមមែនទេ? អាហ្នឹងវាជាគូគ្នាអញ្ចឹងហើយ ញោមទៅធ្វើម៉េច?